យកទៅពេលអានេះយកមិនចុំមិនសម្រោមឡាគាត់យកនោះលោកមិនចាណាមិនគិតទេបងនេះតែសម្រោមយកសាយកខ្លួនឯងយកអើចុំម៉ែតើមកទៅមកទៅធ្លាក់ឲ្យរត់ទៅមកក៏រត់ទៅតែទៅទៅក្រោយដាក់ទៅយកខ្លាំងខ្លាំងមកដល់ស្វាក់ដល់ខាឆាបុកចុំម៉ែអង្គខ្លាំងនេះចុះក្រោមកលើខ្លាំងខ្លាំងយោយោយោអូចុំម៉ែបានឡាបានទី8ទឹកអាបងខ្លួនម៉ែលោតខ្លួនមួយម៉ែមួយម៉ែបានដល់ម៉ែណាខ្លាំងខ្លាំងគេលោតលាក់លឺសូវ៉ាអីគេឲ្យប៉ាំងឌឹកបានមកទៅជុំជួយមកបងប្អូនខ្លាំងអូនខោអាកាមកដែរបងខ្លាំងអឺខ្លាំងខ្លាំងណាស់នេះណាគេមកទៅគាត់មកតាក់ទីរបស់គាត់មកយកមួយកុំមកនេះស្វាយទៅណានេះនេះនេះទៅអូចាអូឡាឆ្កែឆ្កែហេយកបងខ្លាំងអូនយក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 ទៅមកទៅមកយកចង់ជើងលោកគាត់ចង់ជើងមកអើតោះតោះបងមើលមើលម៉ែណោះតោះមើលម៉ែគាត់ជិះដល់ដល់ផ្ទះហៅឲ្យយកទៅជើងរួចទៅដៃបោះឡោ